បាទសួស្តីបងប្អូនទាំងអស់គ្នាហើយនេះជាទស្សនវិជ្ជានៅស្ពានវានត្រីឬក៏ស្ពានអាយ៉ាដាមខេត្តកញ្ញាទឹកឡើងខ្លាំងហើយមិនបោះបង់ច្រើនថ្ងៃនេះថ្ងៃនេះគឺថ្ងៃទី7ខែ9ឆ្នាំ2024យើងហ្នឹងឯងបាទទំនងបងប្អូននេះទឹកថ្មីមកបាទតែអ្នកបងបានមួយមួយដែរចាំមើលខ្ញុំដើរមើលសិនបាទនេះត្រៃត្រូវណាត្រៃអេមអេមអេមនេះចិត្តតិចអូឆោតអូទៅណាខាងត្រៃល្អមកធ្វើញឹមធ្វើញឹមបាត់ហើយបានទៅមិនបាត់ក៏សមអត់គេបានទីអូមកតាំងស្មានណាបងមកម៉ោង12ហើយបានត្រីប៉ុណ្ណេះគាត់មកជិះនៅនៅដល់បងប្អូនយ៉ាងដើមមើលត្រីមកបានមកបងប្អូនមកត្រីរៀលរូបប៉ុណ្ណាណៃដល់ត្រីរៀលសុខស្ងាត់មកបងទៅទៅវល់ហើយបងអាយបងអូមកត្រង់នេះអូឡោដល់ស្ថានភាពបងបើនេះអែមកាយប៉ុណ្ណាណីអូបីអីបងអានេះបងនេះយើងខំពីតបងឯងទៀតតែត្រីតែក្រោចុះចាក់ចូលត្រីមកនេះទុកបែបហ្នឹងអីអត់បាត់ទៅគាត់ទីខាងមកនេះគូហាយទៅគាត់នេះយកនេះវីគូតែនេះមកចេញបាត់មកស្ពុនយីអញ្ចឹងបងចាញ់បងបាក់ស្ពុនទៅណាណាអត់ចាញ់គាត់មកខ្ញុំផាត់ស្ពុនគាត់មកវិញថ្ងៃពីរនេះម៉ែអើយមើលស្ពុនអើយនេះមកឡូឈៀងនេះអូបងចាក់ត្រីស្ពិនបងទៀតហើយចាក់ត្រីស្ពិនបងអូអូចាក់ឯងប៉ុណ្ណាហើយយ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 យ